nị hái cứ chịu bớt chấm riêng đồng bốn nước nông chạy chịu bớt bỏ mày đại ca đại niên ban tụm liên nơi ở rong bớt cày bị ông ví khen I call you mean là thưa ao fan fan sờ lăng cắn cướp khnì chân nét stand up nước thưa cái lục mắt bớt mini bắt những khuyên tha cày bị đà ra say mày đại ca tập ban mà chun ri côn hào nô nước nông bê thay thay nị đà ra say lúc ní ban tụm liên nơi ở rong bớt ở bỏ niên nơi bị cày ông ví khen I call you man đòi o quần nương niên min sẽ đây đồng phớp chất chẳng kháng nước nông chạy chịu bớt bỏ niên nước nông bê ní phong đài នៅក្នុងនោះតារាស្រីរូបនេះបានធ្វើការបង្ហោះសារយ៉ាងវែងអន្លាយផងដែរដែលតួឯកស្រីនៅក្នុងរឿងនាងណាតបានធ្វើការសរសេរដើម្បីអរគុណគ្រប់គ្នាថារំភើបណាស់ ដែលបានបង្ហោះនៅរូបថតនេះហើយអរគុណទៅដល់អ្នកទាំងអស់គ្នាដែលបានចូលរួមនៅក្នុងបទនេះដែលជាបទដំបូងនៅក្នុងជីវិតរបស់ម៉ៃដាវីកាហើយក៏សូមអរគុណបងអាំនិងក្រុមការងារដែលផ្ដល់នូវកិត្តិយសឲ្យខ្ញុំធ្វើបទមួយនេះសូមអរគុណបងខដែលបានជួយនិងផ្ដល់ជាយោបល់វាពិតជាមានតម្លៃខ្លាំងណាស់និងសូមអរគុណដល់ក្រុមការងារ MV ដែលបានចូលរួមមកក្នុងការជួយថតអំវិនេះអរគុណបងកៅសុផាត់សារ៉ាដែលបានសម្ដែងជាតួអង្គស្រីនៅក្នុងអំវិនេះផងដែរនាងពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់នេះជាលើកទី1ហើយដែលខ្ញុំបានជួបនឹងអ្នកផងដែរខ្ញុំស្រឡាញ់អ្នកខ្លាំងណាស់សូមអរគុណទៅដល់ក្រុមការងារដែលគាំទ្រម៉ៃផងដែរនេះពិតជាមានន័យខ្លាំងណាស់សម្រាប់ខ្ញុំហើយសំខាន់បំផុតនៅថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់បើអ្នកទាំងអស់គ្នាបានស្ដាប់
វ័យក៏ព្រោះតែខ្ញុំដឹងថាអ្នកទាំងអស់គ្នាគឺនៅតែគាំទ្រពួកយើងខ្ញុំពិតជាអរគុណច្រើនណាស់ទោះបីជាយ៉ាងណាក្រោយពីសំណេរនិងរូបភាពដ៏ផ្អែមល្ហែមបានបញ្ចេញជាសាធារណៈមកហើយនោះសង្សារសំណប់ចិត្តរបស់ម៉ៃក៏បានចូលទៅខមមិនយ៉ាងផ្អែមល្ហែមថានេះពិតជាល្អបំផុតអមដោយ sticker បៃដងដែលបានបញ្ជាក់ថាខ្ញុំស្រឡាញ់អ្នកខ្លាំងណាស់សូមបញ្ជាក់ផងដែរថាសម្រាប់តារាស្រីម៉ៃដាវិកាមហាជនជាច្រើនធ្លាប់បានឃើញតារាស្រីរូបនេះបង្ហាញម៉ូដនិងបង្អួតរូបរាងរបស់នាងទាំងការងារសម្ដែងនិងការងារជាតារាម៉ូដែលក៏ប៉ុន្តែនៅពេលបច្ចុប្បន្ននេះតារាស្រីរូបនេះបែរជាបដូរស្ទីលរំកិលខ្លួនផ្លាស់ប្ដូរចាប់កាន់មីក្រូមកច្រៀងចម្រៀងទូលលើកដំបូងនៅក្នុងជីវិតរបស់ខ្លួនត្បិតថានាងមិនមែនជាតារាចម្រៀងក៏ពិតមែនហើយក៏មិនមែនជាតារាចម្រៀងអាជីពក៏ដោយតែបទដំបូងរបស់នាងក៏បានទាក់ទាញចំណាប់អារម្មណ៍អ្នកគាំទ្រជាច្រើនផងដែរហើយនេះគឺជាជំហានដំបូងនៅក្នុងការចាប់ផ្ដើមក្លាយទៅជាតារាចម្រៀងអាជីពរបស់នាងនៅពេលខាងមុខផងដែរបាទការរំកិលខ្លួនរបស់ម៉ៃមិនដឹងថាតើការរំកិលខ្លួនមួយនេះពីតារាស្រីដែលធ្លាប់ជាអ្នកសម្ដែងហើយនិងអ្នកបង្ហាញម៉ូដដែលប្រែក្លាយទៅជាតារាចម្រៀងវិញម្ដងនោះតើបទពិសោធន៍ថ្មីរបស់តារាស្រីរូបនេះនឹងអាចក្លាយទៅជាតារាចម្រៀងអាជីពបានដែរឬទេបាទយើងដឹងហើយបងប្អូនប្រិយមិត្តដែលតាមដានតារាស្រីរូបនេះគឺបានដឹងហើយថាមួយរយៈពេលមុននោះគឺត្រូវបានមហាជនក៏ដូចជាប្រជាជនថៃអ្នកដែលតាមដានតារាស្រីរូបនេះនៅក្នុងប្រទេសថៃណាបាទគឺមានការរិះគន់យ៉ាងខ្លាំងដោយសារតែតារាស្រីរូបនេះបានស្លៀកពាក់ដែលមើលទៅពិតជាសុចស៊ីខ្លាំងមែនទែនរហូតទៅដល់មហាជនក៏ដូចជាអ្នកគ្រប់គ្រងនៅក្នុងប្រទេសថៃហ្នឹងគឺមានការរិះគន់ចំពោះការស្លៀកពាក់របស់តារាស្រីរូបនេះព្រមជាមួយនឹងរូបរាងស្គមរបស់នាងផងដែរដែលធ្វើឲ្យមហាជនមានការរិះគន់ចំពោះចំណុចនេះតែក្រោយមកគឺយើងឃើញថាតារាស្រីរូបនេះបានចូលមកបកស្រាយចំពោះរូបរាងដែលស្គមនិងការស្លៀកពាក់របស់នាងផងដែរដោយសារតែតម្រូវនៅកម្មវិធីបាទកម្មវិធីគេតម្រូវឲ្យយើងធ្វើដូច្នេះហើយទើបតារាស្រីរូបនេះគឺធ្វើទៅតាមតម្រូវការរបស់កម្មវិធីរបស់គេបាទបានជួបព័ត៌មានដែលយើងខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Stand Up ក៏ដូចជា Page Suyu របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា